Nam đi đây.
ែចំរើនតថាគតស្គងងាយអ្នកដែលអន្តរាយតថាគតស្គាល់ពិតអ្នកប្រាថ្នាធល្អឥតល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចម្រើនអ្នកដែលទ្រង់ធស្អប់ធអិនកាន់អិនកាន់ចំរើវិញនេះទៅមុខអិតិហេMm-hmm.
សេចក្តីវិនិច្ឆ័យអង្គសន្តិសង្ឃពេជ្រសន្តិនិងគុំរុងទេពេជ្រអាសតੰងធម្មរុចិតិតអ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតើនឹងមនុស្សណាអង្គសັບបុរងស្រឡាញ់ពេញចិត្តទាំងអង្គនឹងអ្នកសប្បុរសមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគុណិតហើយទៅគុណិតអង្គសັບបុរងក៏ចិត្តក្នុងធំរឿងមួយរបងហើយក្នុងទាំងអង្គនងនំវេទនេះវិជានិមិត្តទុតិយោសោ
បង្រាភំវោអតាងតេយំភគវិហារប្រហេមកហាធោទាំងនោះ
ខាតខូចប្រយោជន៍មានជាប្រធានតែងច្រើនដោយហើយនាំបងប្រយោជន៍ហើយអើយវិនិហបបិទ្ធព្រះអង្គព្រះនាមព្រះកវនសូមត្រង់និមន្តសំដែងឲ្យទានវិនាងទី4វៃជាប្រធានលំសັດឲ្យមានសេចក្តីវិនិច្ឆ័យអ្នករាំងជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាំជរាហើយនឹងទៅជាបបិទ្ធព្រះអង្គព្រះនាមព្រះកវនសូមត្រង់និមន្តសំដែងឲ្យទានវិនិច្ឆ័យទី5វៃជាប្រធាននាំសັດឲ្យមានសេចក្តីវិនិច្ឆ័យជន់បាញ់ឆោតព្រៀងឬពួសមណៈពួតស្មមឬអ្នកដតីដតីដោយមុខសាវិ
ៀតឃ្លាតពាក្យប្រប្រីនុងប្រធាននៃសាច់ក្តីវិនាងបបិទ្ធព្រះអង្គព្រះនាមពេកវន្តសូមទ្រង់និមន្តសម្ដែងឲ្យទីវេនាទី6អវ័យជាប្រធាននាំសត្វឲ្យមានសាច់ក្តីបរំនេអមានទ្រពធនធានច្រើនមានប្រាក់ចំរើននិងគ្រឿងអាហារលបលាក់របស់ដែលឆ្ងាញ់ពិសាសីម្នាក់ឯងជាប្រធានវិនិងអិតិហេងតំវេជានិមេតថាមសាសត្តមន្ធកវិហារប្រហេតអង្គបង្រាបបិទ្ធព្រះអង្គព្រះនាម
នាំសត្វឲ្យមានសាច់ក្តីវិនិច្ឆ័យបែងស្រីលបែងស្រាលប
បែកភ្នល់ទាំងឡាយបើទ្រពខ្លួនមានឲ្យអន់តាំងរាយកាលបែកទាំងឡាយនុងនំវិនិមអិតហេតានវិជានិមិត្តអធម្មសោបង្រាភង្គវសូមទ្រង់និមន្តសម្ដែងឲ្យទីនវិនិមទី៩អវ័យជាប្រធាននំសัตว์ឲ្យមានចាញ់ក្តីវិនិមសេហិងទិរេហិងអាសន្តតវេសិញ្ញាសុខបន្ទុងសន្តិទុសតិបរតិរេសុខ
រាអវតោមក
ហើយមានតម្រេកដោយក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភរិយាហើយនុងទៅជានាំឲ្យវិតនាងHey, hey, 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 hey,
នៅសេចក្តីសោកសូមឲ្យជាសន្តិសុខសេចក្តីសោកទៅហោ